ទន្លេមេគង្គខាងជើងខេត្តស្ទឹងត្រែងថ្ងៃទី22ខែ11ឆ្នាំ2013Ah, regardez ça, belle racine. Une belle racine.